Ok, chắc là mặt bây giờ tôi thấy cứ nhom rồi vô làm hạt thì 166គឺលំហាត់មួយនេះអញ្ចឹងលំហាត់មួយនេះគឺខ្ញុំចាប់ផ្ដើមគូចេញពីរង្វង់ចំនួន2គឺរង្វង់ដែលមានកម្ម25និងកម្ម35អញ្ចឹងខ្ញុំប្រើ rectangle by center ខ្ញុំរើសយក top plane ដោយសារខ្ញុំគូចេញពី top plane ហើយនឹងរើសចេញពី top plane ដូចគ្នា35 25អូខេអញ្ចឹងដាក់ dimension smart dimension អូខេនេះខុសដោយសារខ្ញុំប្រើចេញជា17នៅ70វិញអូខេនេះ50អញ្ចឹងបន្តមកទៀតខ្ញុំមើលកម្រាស់វាខ្ញុំអត់ទាន់គូអានេះទេឥឡូវបើសិនជាយើងចង់គូហើយក៏បានដែរវាអត់បញ្ហាទេអញ្ចឹងរង្វង់ខាងក្រៅនេះគឺវាមានកប់ចិត្តចំនួន120អញ្ចឹងខ្ញុំគូកប់ចិត្តមួយទៀត120ហើយអានេះក៏ជារង្វង់ដែរដែលរូបរបស់យើងគឺវានៅលើខ្សែរង្វង់មួយនេះអញ្ចឹងរង្វង់នេះគឺមានកប់ចិត្ត95អញ្ចឹងគូរង្វង់មួយទៀត95ហើយខ្ញុំ convert ទៅជាប្រហែលជា reference circle អូខេអញ្ចឹងខ្ញុំដាក់កម្រាស់កណ្ដាលមុនកណ្ដាលហ្នឹងគឺវាមានកម្រាស់80មីលីម៉ែត្រអញ្ចឹងខ្ញុំសេរីវាឲ្យមកខ្ញុំប្រើប្រភេទជា symmetric 80អូខេឥឡូវកណ្ដាលគឺកម្រាស់វាមកចំនួន16អូខេឥឡូវខ្ញុំដាក់16ហើយឥឡូវខ្ញុំអត់តដាក់ទេឥឡូវខ្ញុំគូរង្វង់សិនរង្វង់នេះមានកប់ចិត្ត10និង14អញ្ចឹងដូចគ្នាដែរខ្ញុំប្រើ rectangle by center 10 14អូខេឥឡូវអានេះវាកម្រាស់ប្រមាណនេះដល់16ដូចជាបានបង្ហាញហើយ16ហើយជា symmetry គ្នាខ្ញុំប្រើប្រភេទជា operation គឺ add 16ហើយកណ្ដាលនេះហើយកណ្ដាលនេះគឺវាបាត់រង្វង់ហើយអញ្ចឹងខ្ញុំអាចប្រើបានតាមរយៈក្នុង Pathfinder គឺខ្ញុំប្រើ tool មួយគឺ restore sketch អូខេនេះគឺដូចគ្នាដែរ20ឥឡូវអ្វីដែលចាំបាច់គឺ pattern អញ្ចឹងខ្ញុំប្រើ pattern ខ្ញុំคลิกលើមិញមកប្រើ circular pattern បរិមាណចំនួនប្រមាណ8អូខេ8ឥឡូវអីទៀតឥឡូវឃើញថាវងដើមគឺធ្លុះដោយសារអីក្នុងនេះដាក់ធ្លុះអញ្ចឹងរូបនេះគឺវាអត់ធ្លុះទេអញ្ចឹងខ្ញុំអាចតាคลิกមកហើយខ្ញុំទាញចុះក្រោមតើវាកើតអត់កើតទេបើខ្ញុំបិទ design tent អូខេធ្លុះអញ្ចឹងអ្វីដល់ចុងក្រោយខាងលើនេះពុះខាងលើនេះឥឡូវកម្រាស់វាគឺ30ចតុកោណពុះវាលើប្រមាណគឺ6អញ្ចឹងខ្ញុំប្រើ rectangle by center ទៅយកប្លង់ខាងលើនេះអូខេខ្ញុំដាក់ smart dimension អូខេឥឡូវអត់តាន់ខ្វល់ទៅទៅក៏ដោយកាន់ទៅតឹង6អូខេវាអត់ចំកណ្ដាលអញ្ចឹងខ្ញុំសេរីអានេះមួយសិនពីនេះមកដល់កណ្ដាលគឺ3នេះហើយយើងកាត់30មីលីម៉ែត្រអូខេដូចគ្នាដែរយើងប្រើ pattern យើងបិទភាពឲ្យចោលទៅបើវា sketch កាស់ពេកអូខេ pattern ចំនួនវាគឺ1 2 3 4 5 6អញ្ចឹងคลิกលើ cut out យកពាក្យថា pattern ដាក់
ចំកេមរង្វង់ហ្នឹងមក6 អូខេអញ្ចឹងបិទ PMI ចោលម្ដងទៀតអូខេឥឡូវរូបយើងគឺដូចជាតែប៉ុណ្្នេះទេអរគុណច្រើន